បាទសូមគោរពជ្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសយើងទាំងអស់គ្នាបាទថ្ងៃនេះយើងមករៀនបន្តរៀននិយាយភាសាអង់គ្លេស85ថ្ងៃដល់ថ្ងៃទី177ហើយថ្ងៃនេះខ្ញុំយកពាក្យបងប្អូនយកពាក្យថា risk នេះដែលយើងហៅថាហានិភ័យបងប្អូនបាទគឺខ្ញុំសូមជម្រាបថាពាក្យនេះតែមួយម៉ាត់ទេយើងអាចបំបែកទៅច្រើនមែនទែនហើយខ្ញុំគិតថាយើងរៀនពាក្យមួយម៉ាត់ហ្នឹងហើយបំបែកវាទៅជាបញ្ចូលបំបែកទៅជា clear និយាយហ្នឹងគឺជាពាក្យដ៏ល្អដែលយើងគួរតែរៀនហើយបងប្អូនសូមមេត្តារៀនវាម្ដងមួយតាមខ្ញុំបាទបើសិនជាមានពេលទៅនេះយើងមើលវាមកចប់ដើម្បីដឹងថាខ្ញុំបរៀនអីខ្លះនៅហ្នឹងបងប្អូនបាទពេលវេលាត្រឹម20នាទីអីហ្នឹងគឺជាពេលវេលាមានតម្លៃសម្រាប់បងប្អូនហើយក៏ប៉ុន្តែបើយើងចំណាយមើលវាទៅណាយ៉ាងហោចក៏បានដឹងអ្វីដែលថ្មីខ្លះបងប្អូនបាទតែបើថាវាមិនថ្មីទេក៏ចាត់ទុកជាការរំលឹកឡើងវិញទៅបាទមែនទេបងប្អូនបាទតោះឥឡូវវាមានពាក្យដូចហៅថាហានិភ័យខ្ពស់ហានិភ័យទាបហ៊ានបថុយណាបថុយធ្វើនេះបថុយធ្វើនោះគឺតាក់ទងនឹងពាក្យថា risk ហ្នឹងហើយអូខេតោះឥឡូវយើងចូលមកពាក្យនេះពាក្យថាហានិភ័យវាមានថ្នាក់ពាក្យរបស់វា risk នេះថ្នាក់ពាក្យជានាមណាអញ្ចឹងបងប្អូនមកជាមួយខ្ញុំមួយ It's always a risk starting up a new business បងប្អូន It's always a risk ហ្នឹងវាពាក្យ phrase វា It's always a risk ហ្នឹងគឺជា phrase មួយដែលយើងប្រែថាវាតែងតែមានហានិភ័យខ្លះហើយអញ្ចឹងពាក្យថាហានិភ័យហ្នឹងដូចម្ដេចបងប្អូនពាក្យថាហានិភ័យហ្នឹងបានន័យថាគឺជារឿងខូចខាតដែលនឹងអាចមានកើតឡើងគេហៅថាហានិភ័យរឿងខូចខាតណារឿងគ្រោះថ្នាក់ណារឿងខូចខាតរឿងគួរឲ្យភ័យគ្រោះភ័យដែលវាអាចនឹងកើតឡើងអាហ្នឹងគេហៅថាហានិភ័យអូខេអញ្ចឹង it's always a risk starting up a new business យើងប្រែថាវាតែងតែមានហានិភ័យខ្លះហើយ starting up ណាដោយមានក្នុងការ start up ប្រែតែចាប់ផ្ដើមក្នុងការចាប់ផ្ដើម a new business នៅមុខចំនួនថ្មីបាទអញ្ចឹងកាលណាបងប្អូនរៀនពាក្យជាមួយខ្ញុំហើយខ្ញុំនឹងយកពាក្យទាំងអស់ហ្នឹងទៅតែងជាប្រយោគនិយាយទាំងអស់គ្នាបងប្អូនចាំមើលនៅចុងវីដេអូណាIt's always a risk starting up a new business ចាំប្រែថាវាតែងតែមានហានិភ័យខ្លះហើយនៅក្នុងការចាប់ផ្ដើមនៅ new business មុខចំនួនថ្មីនោះបាទគ្មានមុខចំនួនណាដែលធ្វើដោយគ្មានការបថុយប្រឋានទេបងប្អូនបាទវាតែងតែមានការបថុយខ្លះនឹងឯងបាទមកពាក្យមួយទៀតបថុយប្រឋាននេះគឺជា clear មួយគឺ take a risk ជា phrase ជា collocation word អញ្ចឹង phrase នេះបងប្អូនត្រូវចាំថាពាក្យថា take a risk យើងប្រែថាប្រថុយយើងបថុយយកបងប្អូនបាទហ៊ានបថុយបាទ take a risk អូខេ I am not sure if I can do it or not but I have to take a risk បាទខ្ញុំទៅបថុយក៏ប៉ុន្តែបថុយហានិភ័យបថុយនេះមិនបានទេបងប្អូនឧទាហរណ៍ថាឃើញគេស្អាតឃើញអីបថុយឃើញគេមានគូហើយបថុយចង់បានរបស់គេអាហ្នឹងផ្សេងកុំបថុយអីណាបាទហានិភ័យបាទកុំឲ្យសោះរបស់គេនេះកុំឲ្យសោះបើប្រយ័ត្នទៀតណាបងប្អូនបាទបងប្អូនខ្លះអូនខ្លះហ្នឹងស្អាតហ្នឹងដាក់ក្នុង Facebook ថា single បាទហើយយើងអាខាងប្រុសនេះវាអត់ដឹងអីចេះតែបថុយហើយគ្នាសង្ស័យដែរហ្នឹងណាសង្ស័យទេគេដាក់ single ចឹងអ្នកខ្លះដាក់ single កុហកទេស្អាតអញ្ចឹងគួរណាស្រីស្អាតអញ្ចឹងគួរណាទៅអត់មានគូអត់ទេបថុយណា take a risk មានបថុយហើយបាទកុំបថុយអសោះបាទអញ្ចឹងអូនខ្លះបើថាមានគូហើយកុំញ៉ៃណាវាហានិភ័យដល់ខាងប្រុសណាបងប្អូនមានណាមិនលេងសើចទេណាបងប្អូនកុហកគ្នាខំស្រឡាញ់ស្រឡាញ់ចុងក្រោយមានប្តីប្តីហ្នឹងមកតាមរោរឿងអាខាងប្រុសទៀតហ្នឹងរឿងពិតបាទវាចេះតែមានហើយបាទអូខេI'm not sure if I can do it or not ព្រោះតែខ្ញុំមិនច្បាស់ទេថាតើខ្ញុំអាច do it or not ធ្វើវាបានឬក៏អត់ but I have to take a risk ក៏ប៉ុន្តែខ្ញុំត្រូវតែបថុយអញ្ចឹងពាក្យថា have to take a risk គឺចាំបាច់ត្រូវតែបថុយ I have to take a risk ខ្ញុំចាំបាច់ត្រូវតែបថុយអូខេនឹងធ្វើបានសម្រាប់អត់ទេបថុយសិនណាបាទហានិភ័យខ្ពស់បាទអញ្ចឹងពាក្យថាហានិភ័យខ្ពស់អង់គ្លេសគេថា high risk ថ្នាក់ពាក្យវាជាគុណនាមអញ្ចឹងដូចខ្ញុំធ្លាប់ជម្រាបជូនបងប្អូនហើយថាគុណនាមហ្នឹងគឺវាអត់អាចដើរតែឯងបានទេវាត្រូវការពឹងនាមឬក៏ត្រូវការពឹងគុណនាមមកជួយឧទាហរណ៍
buying a house at this time is a high risk investment ឥឡូវយើងមើលកន្លែងនេះហេតុអ្វីបានជាយើងដាក់ is បើឡើងប្រយោគឡើងវែងគួរតែដាក់ a មែនទេពាក្យថា buying a house at this time នេះគឺជា fresh មួយបាទ fresh មួយហ្នឹងគឺជា singular ប្រធានជា singular ទេដែលយើងប្រែថាការទិញផ្ទះសម្បែងនៅពេលនេះណា buying a house at this time បែរថាការទិញផ្ទះនៅពេលនេះ is a high risk investment អញ្ចឹងពាក្យថា a high risk កន្លែងនេះវាបញ្ជាក់ន័យឲ្យអីនេះបញ្ជាក់ន័យឲ្យ investment ពាក្យថា investment យើងប្រែថាការវិនិយោគអូខេការវិនិយោគអញ្ចឹងគេថាការទិញផ្ទះនៅពេលនេះហ្នឹងគឺជា a high risk គឺជាហានិភ័យខ្ពស់ investment ហ្នឹងការវិនិយោគអញ្ចឹងយើងប្រែថាគឺជាការប្រដាក់ទុនការវិនិយោគដែលមានហានិភ័យខ្ពស់យើងថែមពាក្យថាដែលមកអញ្ចឹងយើងអាចដាក់ថាម៉េចការទិញផ្ទះសម្បែងនៅពេលនេះគឺជាការវិនិយោគដែលមានហានិភ័យខ្ពស់ណាបងប្អូនទិញទៅវាអាចប្រឈមនឹងការខាតច្រើនអីចឹងទៅឧទាហរណ៍តែយើងខ្ចីលុយធនាគារមកអាការទិញផ្ទះថោកក្នុងពេលនេះអត់អីទេក៏ប៉ុន្តែអាយើងខ្ចីលុយមកហើយយើងរលុយពីណាមកដាក់បងឲ្យគេអានឹងហានិភ័យមែនទេបើ business ចំនួនបើយើងនឹងវាមិនរឹងមាំទេពិបាកដែរអញ្ចឹងណាបងប្អូនមកមួយទៀតគឺហានិភ័យទាបបើន័យថាវាមានហានិភ័យទាបវាអត់ខ្ពស់ទេបើន័យថាវាបើខាតតិចតួចអញ្ចឹងណាបងប្អូនបាទអានឹងគេថា low risk ដាក់ពាក្យវាជាគុណនាមណា low risk វា opposite ផ្ទុយគ្នាជាមួយ high risk អូខេឥឡូវយើងមើល running a small restaurant first is a low risk business ចឹង running a small business first ប្រែថាការដែលយើង running គេថាបើក run a business ប្រែថាបើកចំនួនអញ្ចឹង run a restaurant ប្រែថាបើកហាងអញ្ចឹង running a small restaurant first is a low risk business ប្រែថាការបើកហាងតូចមួយបើក restaurant ឡើយនេះមិនប្រកាសថាជាភោជនីយដ្ឋានធំទេគាត់តែជាកូនហាងមួយក៏ហៅ restaurant បាទអូខេការបើកនៅកូនភោជនីយដ្ឋានតូចមួយលើកដំបូងយើងបើកតូចសិនណា is a low risk in business គឺជាមុខចំនួនដែលហានិភ័យទាបដូចយើងបើកកូនតូបមួយទៅលក់តាមចាមខ្នល់បងប្អូនបាទបើកុំឲ្យចេញមកឌីកូឲ្យមកស្អាតមែនទេនឹកឃើញថាច្បាប់ស្រូបទាញបើយើងធ្វើឲ្យស្អាតឌីកូឲ្យស្អាតអស់ប្រហែលអស់ដល់ដើម្បីទាញភ្ញៀវអាហ្នឹងគឺជា high risk business អាទាំងដែលខ្លួនឯងមិនតន់រឹងដៃរឹងជើងមិនតន់ដឹង system អីច្បាស់លាស់ផងមិនតន់ដឹងចិត្តរបស់អតិថិជនមិនតន់អីផងហ្នឹងគឺចេញមកលុយគឺច្រើនតែបរាជ័យបងប្អូនឲ្យតែចេញមកមួយចំហៀនទល់មេច្រើនតែបរាជ័យខ្ញុំសង្កេតមើលបាទអញ្ចឹងយើងអាចបើក small restaurant សិនទៅបើសិនវាជោគជ័យគេស្គាល់ច្រើនខ្ញុំដាក់ bigger than this អូខេបាទមកពាក្យមួយទៀតបងប្អូនគឺពាក្យថាស្ថិតនៅក្នុងហានិភ័យខ្ពស់ដែលគេមានពាក្យថា be at risk ខ្ញុំដាក់ពាក្យថា be at risk បានន័យថាបងប្អូនត្រូវចំណាំថាbe at risk នេះយើងត្រូវប្រើ verb to be ទៅប្រើជាមួយវាបត់បែនទៅតាមប្រធានឥឡូវយើងមើល100 families living along the river are at risk of flooding now ដែលយើងមើលថាអូខេ100 families ប្រហែលថាគ្រួសារ100គ្រួសារបាទណាគ្រួសារចំនួន100គ្រួសារ living along the river ប្រហែលថារស់នៅតាមមាត់ស្ទឹង along the river នេះបងប្អូនឬក៏មាត់ទន្លេ river វាអាចប្រែបានថាស្ទឹងឬក៏ទន្លេតែឥឡូវនេះយើងសូមប្រែថាមាត់ស្ទឹងទៅចុះណាបាទអញ្ចឹង100 families living along the river យ៉ាងប្រែថាគ្រួសារចំនួន100គ្រួសារដែលកំពុងតែណាបងប្អូនដែលកំពុងតែស្នាក់នៅតាមមាត់ស្ទឹង are at risk of flooding now គឺយើងអាចប្រែកំពុងតែស្ថិតនៅក្នុងហានិភ័យឬក៏យើងអាចតែកំពុងតែប្រឈមនឹងហានិភ័យនៃឬយើងប្រែមួយទៅថាកំពុងតែប្រឈមនឹងគ្រោះថ្នាក់ទឹកជំនន់អាហានិភ័យនេះយើងអាចប្រែថាគ្រោះក៏បានដែរអូខេរួចចុះអាកន្លែងនេះហេតុអីមិនដាក់អាដែលយើងដាក់អាមកពី100 families គ្រួសារនោះវាច្រើនតែបើសិនតែមួយគ្រួសារ one family living along the river is at risk ណែវាចឹងវិញបាទអញ្ចឹងឡើយនេះប្រែសរុបន័យមក
100 families living along the river are at risk of flooding now 100 គ្រួសារដែលកំពុងតែនៅបណ្ដោយមាត់ស្ទឹងណារាប់តាមមាត់ស្ទឹងហ្នឹងគឺកំពុងតែប្រឈមនឹងគ្រោះថ្នាក់ទឹកជំនន់ហើយពេលនេះចា៎បងប្អូនបាទអញ្ចឹងខ្ញុំសូមយកប្រយោគទាំងអស់ហ្នឹងឯងបងប្អូនប្រយោគដែលយើងរៀនមិញណា risk មិញហ្នឹងប្រហែល clear ហ្នឹងយកមកតែងជាប្រយោគនិយាយយើងធ្វើជា clear និយាយតើឥឡូវយើងមើលI know it's always a risk starting up a new business for the first time. Okay, I know. You know, I know it's always a risk starting up a new business for the first time. Và đặc trưng đắng tha vía chỉ miền Hà Nội phải nó không cá chập đa âm nữ a new business một trong nuôi tham ấy for the first time chỉ lương tập bốn người tài chẳng. Nào không phổ chúng đăng đá miền đăng này nè bà. Okay. Anyway, tu bây chỉ rằng na cả đổi. Anyway, I think that running a small restaurant with my family is a low risk business. Okay. Anyway, tu bây chỉ rằng na cả đổi. I think that trong kết thả running a small restaurant with my family is a low risk business. Trong kết thả cả bác the small restaurant with my family vậy ta bác nơi côn hàng tốt mùi cho mùi được cua xa cái nhóm bạn trong bác cho mùi cua xá bạn with small restaurant with my family đó mà ta bác cho mùi cua xá với anh miền ấy tới chứ còn ta bác tới dương miền strike cua xá dương này rốt tóc mà đai dương này trong phâu dương này rốt tóc dương này thơ tịp sai chẳng tóc chứ is a low risk business cứ chia một chục luôn này miền Hàn này pay tiếp và thà khát coi mình khát cho này bảo man đấy dạ không phải ông bà ok bà oh it's raining outside okay yeah it's raining bóng bóng lưu dùm lê nhé bóng bóng bạn plieng bông máu bạn ok I must take a risk vậy ta khi nhóm trâu tay take a risk you know I must take a risk khi nhóm trâu tay mà thôi you must take a risk nãy anh trâu tay mà thôi vậy nè if I succeed in my business nhưng khám mà sân nát cái này mà phải làm đời dùng if person bậc nhóm succeed in my business person bậc nhóm chốt chơi nó không mục chùm nuôi như bậc nhóm khám mà hay dân tỏ tiền I will donate some money khi nhóm năng donate biết tha donate và tha bỏ để trả nè donate khi nhóm năng bỏ để trả some money lôi cắt mùi chùm nuôi nè vốn lôi cắt mùi chùm nuôi to have those từ chuối đó those who biết tha those who này dân ra tha chôn từng lái đại nhưng còn là prai và năng ban này those who lại nhé chôn từng lái đại are at risk nè are at riskได้กับปงตายประชมหนึ่งห้าในภัย during this flood damage ในขนมอมหลง flood damage นั่นการบ่มพลิกบ่มพลายโดยตึกจุ่มนู้นอันนั้นการต่อ flood damage โอเคจังชมส้มปลายหมุ้ยของผม I must take a risk ชมตัวดับเบิลทอย if I succeed in my business ประสันแบบชมโจกใจในขนมวิสัยจุ่มนู้น I will donate some money ชมนั้นบริจาคเลยคลา to help those who are at risk ដើម្បី ជួយទៅដល់ជនទាំងឡាយដែល at risk កំពុងតែប្រឈមទៅនឹងហានិភ័យ during this flood damage នៅក្នុងអំឡុងនៃការខូចខាតបំផ្លិចបំផ្លាញដោយសារទឹកជំនន់ Okay so today we are learning about risk take a risk so how many words have you learned today you can say yeah our life you know we must take a risk nothing that happen like you know we cannot do something without taking a risk you know just like anyway you know it's hard to run a new business for the first time we have to learn the system you know during this COVID-19 it's hard to run a business right but anyway we must try to find in a business a small business with low risk business for me I'm doing a low or we call non risk business because I am doing like online class and it's also can help my student and I am not worried about COVID-19 because we learning we call online class okay so this is a low risk business or we can say non risk business okay
So anyway, today we have learned some word and yeah, that's all for today. Thank you so much. See you in the next video. អរគុណច្រើនបងប្អូនយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយទៀតបាទអូខេសូមអរគុណសូមជម្រាបលា Bye bye